ini di wajah pemain di Sungai Kecil Nopo Bandung. Jika ini yang berperkosa cukup di selama yang berperkosa di Sungai Kecil Nopo Bandung. ជាទីចំណែកទី2រិទ្ធិសត្វដឹកនាំប្រសាសន៍ណាយលោកថាសត្វណាមានដីសលមួយសមាធិមួយបញ្ញាមួយសលបានន័យថាសេចក្ដីជំរុំសមាធិ คือการปรับจัดเป็นนั้นในระบบที่1ហើយបញ្ញានោះគឺការជាច្បាប់នៅកងសង្ខារដែលមានកិរិយាកើតកិរិយាលុតជាប្រតិផលតាហើយយើងបានឃើញចឹងហើយធម៌ទាំងបីនេះគឺលោកទុកគេហៅស្មារតី ឧបាលបុណ្យកុសលក្បាលទោសកុសលសិលបើយើងនិយមពីរូបរាងកាយយើងដឹកទុកដូចជាក្បាលណាទឹកដូចជាក្បាលមនុស្សយើងរស់រៀនមានជីវិតអាស្រ័យនឹងក្បាលបើអត់មានក្បាលទេរស់នៅបានទេ ក៏មានបាទឧបាទមានថាចេញចូលទៅនឹងបាទហើយស៊ីចប់បុគ្គលីអីនឹងបាទអស់ចឹងសរីរៈកាំងចឹងជីវិតគឺវាហូរតាមបៃបាទអត់បាទឈ្មោះថាស្មាតអនិច្ចិតយ៉ាងណាមិញសុសោតអស់ ແລະយើងធ្វើសមាធិទេធ្វើបញ្ញាໃດបើគ្មានសិលទេធ្វើមិនបានទេកំថាដល់ទៅខចន់គួសំបញ្ញាធ្វើទៀនเนี่ยអ្នកឲ្យជីវរបច្ច័យបណ្ឌបច្ច័យសនាសនាបច្ច័យនឹងលៀនទៅចិត្តបច្ច័យបច្ច័យទាំងពួកនេះដែលធ្វើទៀនជាប្រពៃធម្មតាអ្នកធ្វើបន បាទវាសិនມັນអាចបំពេញបរិសុទ្ធទេបំពេញក៏មិនពេញដែរມັນគ្រប់គ្រាន់ទេប៉ុន្តែវាថាមិនពេញវិញមិនគ្រប់គ្រាន់ទេប្រសិនជាឲ្យផលក៏ឲ្យផលមកមិនស្រួលវាជាសឹកវាជាទុកអញ្ចឹងបានជំនាញរឿងដំណាលមួយនៅក្នុងសម្ពីសំបត្តិសកថា ในตรังมีหาตัสสะในตัสสะเกียรติโกปะตะมีติคมอังสมุทาตัสสะตัสสะนี้ก็ควรควรศาสนาสาสติสาสติเกียรติมาเหมือนบุญบุตรตามที่ตามไปเด้คือบุญนั้นคือเป็นไทยเป็นตกเป็นตก ตอนนั้นเพิ่นบ่หาจังซั่นเริ่มมีกรรมจะกลายรูปตามใส่ใจจังก็บ่ไปเพ่เพ่ก็ตูลก็ตูลก็ปั้นก็ปั้นพอกันแล้วถ้าอยู่ๆๆซื้อสักเคยกินน้ำใบใบเต็งกายก็ปั้นก็ปั้นคลายขึ้นเอาตู้โฮมอสเอ้ยก็สําคัญบักสําคัญตะเกียบที่เขาสร้างในเนี่ยถ้าจอมนี้แล้วก็อาจจะ មានណាមួយចូលចិត្តចុះស្អីម្លោះហើយដេកម្នាក់ឯងរំចាំទៅស្មោះពេលឯងព្រះសម្មាសម្ពុទ្ធបរមគ្រូនឹងយើងព្រមបានប្រមាណមើលឧបនិស្ស័យសត្វឃើញដល់អោទេសៈវិខោជាបុគ្គលកំព្រាហើយតើក៏លយានមិត្តផងសោះវិខោសំនៃផងនេះមានបុគ្គលណាមួយទៅគ្រប់គ្រងទៅមើលទៅថែឯទេព្រោះមានក្លិនស្អុយ
ដែលគេចូលចិត្តនឹងបានដូច្នេះភារកិច្ចនេះវាត្រូវស្លាក់មកកាន់តថាគតដែលជាប្រពុតដែលជាបិតារបស់ពិភពនឹងលោកពេលចិត្តភ្លឺដល់ពេលលោកមិនសឹងពិចារណាអញ្ចឹងទៅលោកក៏ចេញចាក់សមាធិនេះចេញចាក់សមាធិម្ដងលោកចូលទៅក្នុងកៅរួមភ្លើងកន្លែងដាំទឹកដាំឆ្លងលោកដាំទឹកដោយព្រះអង្គឯងដាំទឹកទៅល្មមស្ដៅងូតបានណាហើយពិភពនេះអត់ដឹងទេហើយដល់ពេលអញ្ចឹងទៅព្រះអង្គក៏ធ្វើដំណើរហ្នឹងប្រំទៅ3យកពិភពដែលមានជំងឺនោះយកមកគូទឹកយកមកដោះអាយកមកលាងលពោះពេលដែលព្រះអង្គយាងទៅគំលើកព្រែមហាសាធុជនពេលនោះពិភពទាំងឡាយចាប់ទៅឃើញព្រះមានដំណើរយ៉ាងនេះក៏នាំមេស្រមកជុំគ្នាហើយទូកបោពុតព្រះអង្គដល់ចម្រើនសូមសូមប្រាំមេត្តាប្រោះសម្រាប់សម្រាប់ចោះកុំធ្វើអីទុកឲ្យខ្ញុំព្រះអង្គអត់គ្នាជាអ្នកធ្វើហើយក៏ពិធំផ្សែងទៅផ្សែងខុនក៏ដល់កន្លែងទីលំហដែលសម្រាប់យានលពោះអាចយានបានពេលនោះគឺគេចាប់ពីកោតេសៈដែលមានកាយមិនស្អាតនេះយកមកគូទឹកគីយកមកគីលបុះគីគម្រងនឹងហូរចេញទៅហើយយកទៅដៅស្រោលៀងទៅលៀងហូរដល់អស់ក្លិនស្អុយទៅនៅស្អប់ស្មឆាករហូតដល់ស្អាតបាទហើយទៅយកសំពន់ទៅបោកទៅបោកហើយយកទៅហាហ្នឹងយកមកគឿងលោកអនុបនៃឆ្លៀកក្រមឡប់មកវិញមកលៀតដល់ដប់កាយអញ្ចឹងហើយពេលនោះឯងទីខោតេសៈតែមានអន្ទេស្រស់បោះហើយពុំគួយដេកសឹងនៅលើព្រះអាសនៈពេលនោះព្រះជាម្ចាស់លោកបានគោនគរឋាននោះលោកពោលថាអជិរង វត្តយង កាយោ បតវង អតិសេ សតិ ឆត្ថោ អបេតវិញ ញ្ញោ និរដ្ឋំ វកលំ ចរាព្រះថាកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រហើយជាកាយជាគេបោះបង់ចោលក៏មិនទេសង្កត់ទៅលើផែនដីដូចជាអង្កត់អស់មរើប្រយោជន៍គ្មានឡើយបានន័យថាលោកចង់ជាអំពីរាងកាយនៅបានយូរឯងទីទៀតទៅមកស្លាប់មកទុកមកភ័យពេលខោអង្គនោះលោកប្រចាំណាតាមខព្រះលោកគោលអញ្ចឹងទៅក៏មានចិត្តឯងបានន័យថាផុតចាកនៅសេចក្តីប្រកាន់ហើយចូលបានសម្រេចនៅអរហត្តផលមើលអន្លឺដោយព្រះសង្ឃទីហើយលោកក៏ប្រេមទានទៅពេលនោះឯងព្រះក៏ឲ្យវិខោទាំងឡាយនោះគឺនាំយកសពរបស់តែសពវិខោជាប្រហំយកតបោជាយកតបោជាហើយគេធ្វើបច្ចេកដីបច្ចុះនេះរឿងបច្ចុះធៀបនឹងណាគឺពីសម័យព្រះគឺបច្ចុះអ្នកដែលមានគុណធម៌ដូចជាប្រាហង្ហើយហើយបុគ្គលគួរដល់កែតៃបើមនុស្សសាមញ្ញធម្មតាដុតចោលដុតចោលនោះគ្មានណាហឺតប៉ុន្តែដល់ប្រាហង្ហទាំងអស់ទៅលើកព្រះនិព្វានហើយព្រះអង្គលើកមិនឲ្យដុតចោលទេហើយបូជាដោយប្រាទីហើយយកទៅធ្វើចែកដីបច្ចុះដើម្បីជោគជាសក្ការៈបូជាដល់មនុស្សទេវតាទាំងឡាយដែលព្រះការនមស្ការបានបន់ច្រើនបានអានសង្ឃច្រើនទៅថាថាសួរចឹងបានពុទ្ធសាសនាយើងគឺត្រូវធ្វើចែកដីនៅក្នុងវត្តអត់ខាងចែកដីឯងគាត់ចែកដីធំតូចអីចឹងទៅដើម្បីដាក់អ្នកដែលមានគុណធម៌អ្នកដែលមានគុណបំណាច់នៅក្នុងសាសនាហើយដល់មកយើងសពថ្ងៃនេះគឺថាមិនបាច់ចាំតារារហំទេតែមេត្តាបេតាបងប្អូនគេដែលមានគុណធម៌អាយុសង្ខារទៅម៉ែឲ្យគេចិញ្ចឹមខ្លួននោះកូនក៏ធ្វើចេះដែរនៅវត្តបច្ចុប្បន្នហើយនឹងមេត្តាកណ្ណាមុសានអេខាហើយដល់ពេលអញ្ចឹងទៅបានវិធោសង្ឃសួរព្រះសួរថាបបប៉ុតបងគួរអស់ចាំឲ្យគួរឲ្យចង្វេងតេសៈវិធោជាបុគ្គលមានឧបនិស្ស័យដើម្បីសម្រាប់នៅអរហត្តផលនៅក្នុងជាតិនេះហេតុអីបានជាមុនសម្រាប់ពវេទនីម្ល៉េះ
ស្រីរៈរៀនចាររបស់លោកពុកហើយស្អីចូលចុះដោយហេតុអីព្រះអង្គមានកម្មអីជាហេតុមានកម្មអីជាបច្ច័យគេនរឯងព្រះដ៏មានអភិធិត្រង់មានប្រាប់បន្ទូលថាមានពិខុសទាំងឡាយនេះជាកម្មចាស់របស់តេស្សៈពិខុសកោកតពោកកតតេស្សៈពិខុសកម្មរបស់លោក អំពីជាតិមុននៅក្នុងការប្រជិមមុនក្នុងសាសនាពុទ្ធកសិបៈមែនពុទ្ធយើងនេះទេតាំងពីមនុស្សអាយុបាន 20 ណាដែលត្រូវយកទៅស្វាយឲ្យនឹងហុកយកទៅបងណាដែលហុកក៏សម្រាប់ហុកទៅបងណាហុកមិនទាន់ទេគាត់កាច់ជើងកាច់ខ្លាំងទុកចោលទៅដើម្បីទៅហុកថ្ងៃស្អែកទៀតនឹងមានបាក់តៃនឹងគាត់ទៅចាប់ស្ដាប់នៅតាមព្រៃបានដល់ថ្ងៃថ្ងៃមួយនឹងមានប្រារហំវិអង្គ នៅក្នុងសាសនានៃពុទ្ធព្រំបរិយត្តកបៈនោះព្រំគួយចោលបណ្ដាពេលនោះព្រះបាទស្័យឃើញសេងសារហំក៏កើតចិត្តចាស់ឆ្លាមុនរោគក៏ធ្វើចង្ហាន់វិបាកដែលមានគេហៅថាសាច់ហ្នឹងឯងជាប្រណីតែខ្លួនចឹងលីងសាច់ចំអិនសាច់ទៅដាក់ក្នុងបាតហើយប្រគេនដល់ព្រះអរហន្តអង្គនោះទៅមនាលពិខុសទាំងឡាយ ឧបនិស្ស័យអានិស្ស័យដែលខ្លួនបានសន្សំទុកមកនៅអំពើបាណាតិបាតក្នុងជាតិនោះនឹងមកជាកម្មវិច័យឲ្យតែសតិខុសក្នុងជាតិនេះការរូបបែកគ្នាពេញកាយហើយស្អុយបាក់ក្នុងឆ្អឹងបែកតាមសំបាយនិបាតដែលបានប្រគេនព្រះហំអង្គនោះ ក៏បានមកជាអនិសង្ខ្យោបនិស័យឲ្យតែសតិខុសបានសម្រេចនៅអរហត្តផលក្នុងជាតិនេះនេះមកទាំងពីរសម្រាប់នៅធ្វើទៀនក៏មកទាំងពីរដែរតំងសម្រាប់ប្រារហត្តទុកភ័យរលួយរលះអស់ឯងការឈឺចុកចាប់ទេទាំងនេះចឹងបានន័យថាអ្នកសំឡាប់សត្វធ្វើបន់នេះមិនមែនបានបន់ទេបានតាមរឿងនេះ ក៏ប៉ុន្តែត្រូវទទួលផលកម្មទៅតាមមុននឹងបានសោយបុណ្យនឹងគឺទទួលផលកម្មរងទុក្ខរងទុក្ខវេទនាក្រលំបាកអីសពយ៉ាងដូចតែសតិខុនមិនបងស្អុយស្អុយខេខេអេសបាច់ទាំងទឹកលងឹងទាំងទឹកគុលមកយយូទៅរីប៉ុនក៏ប្រដាយបានយយូ ប៉ុន្តែតបាយយយបានផ្លែភ្នៅអញ្ចឹងបានន័យថាស្រីរ៉ាបានលោកសុខតែដើម្បីទាំងអស់ដែលសារដែលសារទោះបានមកពីបានអញ្ចឹងបានប្រគល់លោកគោលថាសិលនឹងជាក្បាលសិលនឹងជាកំពូលជារិគុលនៃកុសលធម៌ទាំងអស់នៅក្នុងលោកបុគ្គលណាទាំងអស់បើចង់បានសុខក្នុងនោះនឹងទេវតាត្រូវរស់នៅប្រចាំថ្ងៃប្រកបដោយសីលាធិគុណ គឺថាសិលនេះលើកបានទូលដល់ថាតទៅនៅវត្តទេលោកពូចំពោះមនុស្សសត្វដែលមានជីវិតរស់នៅក្នុងសង្គមទាំងក្មេងទាំងចាស់ទាំងស្រីទាំងប្រុសអញ្ចឹងបានមានសិលមួយចាហៅសិលដែលខាងឡើងជាមួយមនុស្សដោយស្វ័យប្រវត្តិសិលដែលថែជីវិតមិនចិត្តមនុស្សមិនឲ្យធ្លាក់ចុះក្នុងអបាយ มันกตนาเองกังศาสนาประพุทธนาเองมันกังศาสนาประพุทธให้ติคือให้เสธธรรมของสังคมสรัทธรรมของมนุษย์คือให้ท้าปัญญาตรัสที่1ปานาติปาทาเวระมณีมันสำหรับท่านที่2อสัญญาติเนียเวระมณีมันกังยัตตระได้เกมันบ้านเอา ទី3កាមេសុមិច្ឆាចារៈវេរមណីមិនប្រកបខុសអង្ការទី4មុសាវាទាវេរមណីមិនមិននិយាយឈុតខុសកុហកទី5សរាមេរយៈមជ្ឈមាចតនាវេរមណីមិនថប់ទឹកប្រវ័ង
ມັນສະຫຼັບສາມັນລួយກິກໍສະມັດເກມັນຖັດໃດມັນເຕີສະຫຼັງຄົນເກຄົນເກຫຼືກໍຄົນຄົນມັນຍັງຫາມັນພັກສາຄໍແຕ່ 5 ນັ້ນເກຫາຖ້າໂຊຈີວະທໍເກຫາຈະອະຣຍາຄໍຂອງມະນຸດໃນສັງຄົມມັນໂຕສາສະຫນາໃດນະຣັກຈົນນາ Đại ban sang nơi ông tư ban miền sạc na của đau Công thái miền sạc na thấy ban ọt thế Khi trong người dây tha Chỉ bắt kho mà chiếc Lương nên lẽ cả nặng đau Đau vì người mà Tất nên lẽ cả nặng chết chết vì người mà Giang na mấy Quang và riêng trang trang Nhiên lẽ cả nặng Thứ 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 rừng càng phát Đại ban sang hai trong sang xa đó เอาแต่มนุษย์หน้าแต่เฮียนធ្វើนําอำเภอนี้เดิมធ្វើบาปกรรมนี้จังให้เฮียนศาสนาได้อัศาสนาได้จังព្រះให้แต่ទួលមនុស្សទួលយ៉ាងណាយ៉ាងណាក៏គេនិយាយថាមនុស្សសាមញ្ញបងតែកើតមកជាជាវិញ្ញាណនៃមនុស្សនេះឲ្យតែកើតមកហើយដៃស្ទើរប្រាំហ្នឹងទៅសម្រាប់សត្វរួយគ្រប់គេទីចាត់ប្រគុំកូនគេធ្វើផលបាបទឹកទៅបងហើយ អ្នកនឹងត្រូវស្លាប់ទៅទៅកើតនរកទៅអាចទៅកើតទេរឆានដោយស្វ័យប្រវត្តិកុំឲ្យយល់ថាខ្ញុំមិនចង់ទៅក៏ខ្ញុំមិនចង់ខ្ញុំសិលខ្ញុំបានមកទេសិលប្រាំហ្នឹងកាលណាជាសិលហ្នឹងថាសម្រាប់ត្រមនុស្សហ្មងដូចខែដីត្រដើមឈើបើអត់មានឈើគឺត្ររលំដើមអត់មានខែដីត្ររលំហើយយ៉ាងណាមិញសិលប្រាំសម្រាប់ត្រជីវិតមនុស្ស ត្រសង្គមមនុស្សបើគ្មានសិលប្រាំទេមិនបានសុខមិនបានចម្រើនទេក្នុងក្នុងមនុស្សជាម្នាក់ម្នាក់នេះដែលរឿងតែសាមញ្ញគាត់មានសាសនាគាត់មានគិតអីគាត់គាត់គាត់រឿងសម្រាប់សត្វគាត់មិនចាំជីវិតបានចាំបានយើងជាសាមវិញយើងនិយាយគេថាខ្ញុំអត់ដាច់សិលរបស់ខ្ញុំអត់មានទៅសុំសិលបងជានិយាយនឹងគឺនិយាយប្រហែលតែគេយល់ថា ដែលសើសម្រាប់បុគ្គលមានសិលសំដងជាត្រូវដែរប៉ុន្តែសូមយល់ថាខ្លួនបានអីបានមានសិលណាស់បាច់ដល់អត់មានសិលបងនេះអ្នកសំឡាប់សត្វនឹងវាអត់សើដែរបានសិលនៅសម្រាប់បាច់ទៀតនឹងអ្នកនិយាយថាដាច់សើសម្រាប់ភាសារបស់អ្នកកាន់សិលទេចំណែកអ្នកអត់មានសិលអត់មានភាសានិយាយដាច់សិលនិយាយថាខ្លួនជាអ្នកមានសិលមិនមានសិលសម្រាប់ដាច់ ຈັ່ງຄືຍັງຄັດໃນក្នុងພຽບແລະກະນະອໍສົນມີສົນໂດຍຍັງໂດຍຊິມະນຸດປີນະມື້ໃນក្នុងລົງອາດລົງລົມມື້ໃນບ່ອນລົງນັ້ນໃນក្នុងລົງລົມມື້ມັນໄປຈໍາនិយាយຖ້າຂ້ອຍນັ້ນຄືແລະລົງເດຈໍາໃນນະແຕ່ໃນລື່ນລົງເດໄດ້និយាយຖ້າຂ້ອຍນັ້ນຄືແລະລົງ ហេតុអីបានជាអ្នកនៅក្នុងលំបញ្ញាគួរក្នុងក្នុងលំនោះថាយ៉ាងណាមិញអ្នកដែលសម្លាប់អ្នកដែលលួយប្រព្រឹត្តខុសចាងធ្វើខុសប្រហកបកចិត្តរបស់គឺយើងជាមនុស្សមានសិលដែលស្វ័យប្រវត្តិអញ្ចឹងអត់មានសិលណាដែលខ្លួនត្រូវសម្លាប់បាត់ទេគឺខ្លួនជាអ្នកដាច់សិលទៅប្រកបដៃបាត់ទៅហើយជាអសិលអញ្ចឹងអានឹងដែលត្រូវទទួលទរនកម្មក្នុងអបាយភូមិឬព្រះសរកាយទាំងខាងបើសិនជាបុគ្គលនោះធ្វើបាបប្រសិទ្ធ សម្រាប់សត្វសត្វជាតិរួយគេមកជាតិត្រីពេស្ចាមកជាតិពូថោកហមកជាតិផឹកទឹកសម្បត្តិមកជាតិពុតកូនគេមកជាតិនឹងទៅលហោសិលសាលបែងមកជាតិនឹងទៅបនកោតធ្វើនឹងដេកទៅក្នុងនរុជាប្រកបដីហើយមានពេលងើបទេនេះអត់មានពេលងើបទេព្រឹកមិនខានតែងប្រុសគ្រប់ពេលវេលាគ្រប់អនគឺនៅក្នុងនរុពេលអសូរកាយនិរឋានអង្គទៅបន្តមក បាបកម្មនោះធ្វើបាបតែជាធ្វើទៀនអញ្ចឹងមាននិយាយគ្នាទៀតអ្នកធ្វើអស់ទីបាបកម្មនោះសំឡាប់ចូលសំឡាប់មកសំឡាប់ទៀតគឺថាថេតតែសំឡាប់ប៉ុន្តែទៀនធ្វើប៉ុនធ្វើនៅនឹងដូចរឿងតែសាមញ្ញចឹងលេសទីសងក្នុងសម័យណាបាបមានកម្លាំងទៅសោយបាបកម្មទៅនៅក្នុងសម័យណាបុណ្យមានកម្លាំងទៅសោយផលបុណ្យទៅដល់ផលបុណ្យទៅសោយបាបវិញទៅវិលទៅវិលមកសុខទុក្ខសុខទុក្ខក្នុងសង្សារ តែបាបកុលណាមួយជាអ្នកកាន់សិលជាប្រកបតែនេះកសិលណាជាប្រកបតែធ្វើទៀនតែជាយ៉ាងណាក៏ឈ្មោះតែបានបំច្រើនបានអានសំច្រើន
ແລະນີ້ການຕັດຫນັງມະນຸດໃຫ້ໃນປະດານໃດມັນຕະການຮູ້ເປັນອະສໍລະການເດຊານໃດປ້ອຍປ້ອຍເພິມີນິກະສົນ សិលវត្រនឹងມັນឲ្យជាចុះហើយលោកពោថាសិលប្រាំនឹងជាមនុស្សធម៌ជាសង្គមធម៌ជាសន្តិកៈធម៌ជាគរុធម៌សិលប្រាំជាមនុស្សធម៌មនុស្សធម៌ប្រែថាធម៌របស់មនុស្សអ្នកដែលមានសិលប្រាំនឹងគេហៅមនុស្ស មកសរប្រាំគេមិនហើយមនុស្សទេចឹងបានមនុស្សវិច័យមានមនុស្សសត្វនិរយកោមនិកពេតតោមនិកទេឋានោមនិកសពូតោមនិកទេមនុស្សនរៈមនុស្សប្រែមនុស្សទេរឆាមនុស្សពិតមនុស្សទេវតាអញ្ចឹងបៃណោះបៃណោះអ្នកអ្នកដាច់សិលណែលួចចំណាក់គេលួចគេ จับประคนตรงเกผู้ทอกหอกทับตะบะเนี่ยกันใบนี้คือชัดในក្នុងក្របខណ្ឌមនុស្សបីពួកឈរក្នុងក្របខណ្ឌហ្នឹងឯងគឺមនុស្សសនិរិយកោមនុស្សពេតតមិនដែលឆានមកនៅនរុប្រែតអសរចាយដែលឆានឯងព្រោះនឹងក៏ស្លាប់ទៅនៅប្រការតំណងឯងតែណាឯងមនុស្សសភុតៈមនុស្សពិតមនុស្សមានសិលប្រាំ มนุษย์สติโกมนุษย์นี่มีสัจจะสัจจะแก่นธรรมนี่อาจารย์นะมนุษย์มนุษย์ธรรมคือบังคับទៅជាអង្គការមួយគេហៅអង្គការមនុស្សធម៌ចាំបានតែអង្គការនេះទៅទៅសិលទាំងបញ្ញត្តិទៀតគឺសមាជិកអង្គការនិកព្រះរដ្ឋធម្មនេះមនុស្សធម៌របស់មានសិលទាំងក៏នាំទៅតាមរបស់ហើយ អង្គការមនុស្សធម៌ប្រមានសិលទាំងអង្គការមនុស្សធម៌ទាំងកំផើព្រោះខ្លួនមានសិលផងតាទីនេះផងនេះមនុស្សធម៌មួយទៀតគេហៅថាសន្តិកៈធម៌ធម៌ស្ងប់បើសិនក្នុងពិភពលោកយើងទាំងអស់ចំនួនគេហៅសាកលោក នាំញាមមិនទៅធ្វើឲ្យច្រើនទេកម្មសិលព្រះអង្គយើងពិនិត្យមើលឃើញសកម្មភាពយ៉ាងម៉េចបើមនុស្សនោះមិនសម្លាប់ដូចគ្នាមិនលួចមិនប្លន់មិនធ្វើចោរកម្មដូចគ្នាមិនមានប្រគុណរញ៉េរញ៉ៃអីថឹកដីដូចគ្នាមិនភូតផលកុហកមិនថឹកទឹកសម្បងដូចគ្នាសារពិភពលោកយ៉ាងម៉េចរៀបទៀបស្ងប់ស្ងាត់គ្មានសង្គ្រាម ពីភពលោកដែលបានទុកសពថ្ងៃហ្នឹងមកទៅដាច់សិលប្រាំបាទដាច់សិលប្រាំនេះទៅវាយដល់នោះទៅវាយដល់នោះតាមមានអំណាចច្រើនជាងទៅវាយតែមានអំណាចតូចចេះតែអញ្ចឹងទៅគ្រប់តែធានថ្ងៃហ្នឹងបានអញ្ចឹងទៅមិនសោះមិនមានសន្តិភាពសន្តិភាពដែលកើតឡើងតាមរយៈហិង្សាសន្តិភាពនេះមិនប្រកប ហើយបើបានមិនប្រកាសថានៅពេលណាដែលខ្លួនឈ្នះគេចាញ់ស្ងប់ប៉ុន្តែនៅពេលណាដែលគេមានកម្លាំងគេនឹងបែកតបយើងស្អល់ត្រឡប់ចាញ់វិញព្រោះគេនៅមានគំនិតជាបានអញ្ចឹងសន្តិភាពណាដែលយកជ័យជំនះតាមរយៈអំពើហិង្សាសន្តិភាពនេះមិនស្ងប់ទេហើយក៏មិនតាំងដែរបានយូរទេបើសន្តិភាពតាមរយៈកម្មសិលប្រាំជាសន្តិភាពប្រកបដោយសភារភាព เนี่ยสะเทศเก็บมันเนี่ยอันเนี้ยไม่ตามตะกึดพี่นานาได้กึดกระทรวงอันอันอัดสําหรับลําลางบ่รอซีจังบ่ตัดมีชีวิตอัดปากก่อนดอกซีตามกําลังสมาชีวิตรอระบักเกมันยอมดาดาเตอสลั่นแต่คนตัวนี้บ่มีปดัยคนหายสลั่นแต่มวยมวยจังซี่มันวุลสตรีดอกซี่มันวุลประเทศมันใหญ่ก่อนใหญ่ปัดมันทับเสียตะเทียมมันมาก ស្រួលមកពីតាមមកគេហៅថាធម្មនុញ្ញរបស់ព្រះមានអាមេត្រា 5 ទេគេរៀបចំស្រុកទេឥឡូវធម្មនុញ្ញយើងឡើងមេត្រា 5 ឆ្នាំទៅទុករួមចប់តែមិនបានអញ្ចឹងថា
bắp và chất sạch trái và chất hạc rắc với nơi đồng miên thơ mình chọc chạy nằm như thơ mấy bờ mà nụ cất là khó chết là sang là khó là ôm chẳng ơi chết là do cho bắp với cả đá ổn đi dù nó nghe tay xong mình nó ngồi được sau kia ăn thuyền còn chắc mà nơi tháng này xong thì cắt khó khó ngọc xong cùng khó khó là bọc hình cục bởi dương trong được trong hình cục mất ở miền bài thêm từ sau phần hai kiểu rút của môn này khăn xong thì thiệt mỗi chiếc cửa rút khó chết khó đẹp mà nó có bay cửa rút trở thành cửa rút nó bà mình cửa rút bà màn sắc thì mình màn sắc bọc được chân thờ cửa rút với tầm viên với tầm phần miền phần xong thư mà nó mê chở mê cái thẻ nó tính muối mình thầm làm anh đang chăm sâm sâm thẻ nó là sâm nhìn nhận to mò thang bao mình thầm làm bán ấy chẳng anh cho chẳng anh bán mà chẳng anh bán nào cho bố rốt đời được nghe rằng nhận thầm làm kê có rúa nhận mân thầm làm kê có rúa rúa mà kê cho ai mà phua đời kia sẽ làm tốt được nghe nâng đáy lên đáy lên tí tí ở tí tam thầm làm sâm mà chỉ vô cái thao xí bà mình bà lo cho mình cho mình bà chân anh cho ta nào phát về xí mà ớt về tốt bà phát về tốt mẹ cháu chân áp bàn cái không cần rô cho mà nó khô tốt xí mà chạy chân phát về xí sao thấy tốt à hỏi ta phát về tốt tới cháu mà cháu kì dương nơi ruột chết từ xí đó xí bà ớt tốt bản nó tốt bản nó tốt bản nó tốt ở đâu không được tốt là phải sắp tới chào họ rồi mà ai à dân đại gì chân sờ phẳng đi nhiệt phẳng phẳng đi biến ấy bị bạc căng sao phần mỏng tí riêng ăn nằm này căng ở đó ăn nằm này căng che cả bàn kia sầm kia tiêu đá trong bàn sọc thì mình sọc và thò nâng vì chưa thể chạm tiếp thò nâng là nạp thôi là nâng bàn thò nít nghĩa là nạp thôi phải một cái dương thôi thế bởi dương chẳng bàn sắc tòa dương thôi là này thế sầm khăn là sao thì ám thì hạ sắc ba xong thì thiệt ba xong có thể mùi mùi và phúc lúc với mùi xong cung mùi mùi chẳng trăm tờ sầm phra mình chọc bài trái này có thể ba xong là kia bác miên là nàng với miên phi và ri hơi đặt căn sơ khéo ấy nâng sửa vật thời rồi sửa kia vật tập on tăng bị tai lồng tê trót bay trót cầm lưng bắt ở mang đồ nuôi kia toán bách sư vô thượng và miên là nào tâm lạc là nào không chân dân sao lây chớ nè mà có cho thì trao lưu thêm đấy đến ngọc on mà nuôi hết on lây chớ kia xưa ban giấy on miên ban ấy ban ở phía rừng một căn ghê tầm như khâu tập này trót bẹt trót bẹt anh sẽ chót lên cái dao sợi on chân sao lấy sẽ tự cách lụt lọt hoàn càng sang phẳng sẽ tự cách lụt lọt từ từ thư bất thúc thư chân sao lấy áp lên tầm lắm áp thư cháu áp thư cháu áp miên tờ lý áp miên tờ hiên áp miên phê âm áp lý tờ hiên phê âm người ta làm mòn phía ta ca mòn phía ạ nhà ạ nhà ạ nhà mà nó bằng cách ạ nhà mòn phía mà nó áp được mà tại thế cháu đã căng thì chặt trong đời chẳng sao lại phải lý thể hiện phải âm kinh tôi lấy nghe của mình mà trăng thế chẳng sao lôi chết giờ mà có sang kiếp nghĩa tập phương tài thương rồi nơi trong sắp bảo